there. Subscribe to my channel. And also press បាទអរគុណគ្រូបុរសប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Project អភិសាស្ត្រញូថៃបាទសំលឹកនៅអត្ថបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1គួរឲ្យសង្វេគដែរទើបតែរៀបការបានប្រមាណជា1ខែបាទជាជួបគ្រោះអកុសលទាំងប្តីប្រពន្ធក្នុងពេលតែមួយបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាគូស្នេហ៍មួយគូបាទទើបតែរៀបការនឹងគ្នាបាទមិនបានប្រមាណផងក៏ទទួលមរណភាពបាទជាមួយគ្នាទៅទៀតមើលទៅដូចជាគ្រោះថ្នាក់ចរាចរណ៍ឬក៏យ៉ាងណាបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2តកតងនឹងតារាសិល្បៈនោះទេដែលមានចម្រងជើងថាឆ្នាំចាស់ប្រកាសបែកគ្នាដល់ឆ្លងឆ្នាំថ្មីត្រូវរើគ្នាវិញភិតិនិងគូស្នេហ៍ស្វិតលះដើមគណៈខាងស្រីសន្យាបែបនេះថាបាទបាទប្រិយមិត្តបានដឹងហើយរឿងរ៉ាវក៏ក្រើករវាងសុភិតិបាទនិងអ្នកនាងឡុងម៉ានីនតែគេស្គាល់ថាសង្សាររបស់ភិតិនោះបានប្រកាសចែកផ្លូវគ្នាបាទនេះឃើញថាត្រូវរើគ្នាវិញហើយអញ្ចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្តដូចតទៅគូឲ្យសង្វេគណាស់ទើបរៀបការបានប្រមាណជា1ខែបាទជាជួបរឿងអកុសលស្លាប់ទាំងប្តីប្រពន្ធក្នុងពេលតែមួយមានករណីគ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តសណ្ដោងរមាក់និងម៉ូតូបើកបរផ្ទុយគ្នានៅលើផ្លូវជាតិលេខ9ខេត្តស្ទឹងត្រែងព្រះវិហារចំណុចចន្លោះបង្គោលលេខ486និង487ភូមិសំអាងឃុំសំអាងស្រុកថាឡាបារិវត្តខេត្តស្ទឹងត្រែងបណ្ដាលឲ្យមនុស្ស2នាក់បានឆ្លងនៅជាងម៉ោង6យប់នៅថ្ងៃទី25ខែធ្នូឆ្នាំ2022កន្លងទៅថ្មីនេះជនរងគ្រោះដែលស្លាប់នៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នោះបុរសនិងស្ត្រីដែលមានទីលំនៅនៅភូមិស្រឡៅឃុំអន្លង់ជ័យស្រុកថាឡាបរិវត្តអ្នកទាំងពីរជាប្តីប្រពន្ធនឹងគ្នាទើបរៀបការបានជាង1ខែតែប៉ុណ្ណោះដែលហេតុការណ៍នោះរថយន្តម៉ាក់ Hyundai ពណ៌សពាក់ស្លាកលេខត្បូងឃ្មុំ3A2959 សណ្ដោងរមោប៉ខ្យូពាក់ស្លាកលេខ 4A1714 បើកបោទិសដៅពីលេខទៅកើតបានបុកជាមួយម៉ូតូម៉ាកសង់ទ្រីម C125 ពណ៌ខ្មៅពាក់ស្លាកលេខស្ទឹងត្រែង 1D4793 ទិសដៅពីកើតទៅលេខបើកបោដោយឈ្មោះរស់សវណ្ណជាប្តីអាយុ29ឆ្នាំជាកសិករបានឆ្លាប់នៅនឹងកន្លែងកើតហេតុចំណែកឯប្រពន្ធឈ្មោះថារចនាភិស្រីអាយុ18ឆ្នាំមានស្រុកកំណើតនៅភូមិវើនសៃខេត្តរតនគិរីបច្ចុប្បន្នរស់នៅភូមិស្រឡៅឃុំអន្លង់ជ័យស្រុកឡាបារិវត្តខេត្តស្ទឹងត្រែងអ្នករួមដំណើរជាមួយម៉ូតូក៏បានឆ្លាប់នៅនឹងកន្លែងកើតហេតុដូចគ្នាក្រោយកើតហេតុអ្នកបើកបររថយន្តបានបើករថយន្តទៅចតចាក់នៅលើផ្លូវចម្ងាយ2គីឡូម៉ែត្រពីកន្លែងកើតហេតុបន្ទាប់ពីទទួលដំណឹងអកុសលនេះក្រុមគ្រួសារសាច់ញាតិនិងមិត្តភ័ក្តិជាច្រើនបានសម្ដែងសេចក្តីទុក្ខក្រៀមក្រំនិងរន្ធត់ជាខ្លាំងដែលបាត់បង់មនុស្សដល់ទៅ2នាក់ក្នុងពេលតែមួយករណី Facebook របស់សាច់ញាតិសពម្នាក់បានបង្ហោះសារដល់សែនសោកស្ដាយនិងអល់ឡោះអាល័យថាចាប់ពីថ្ងៃនេះមកនេះពូហើយនិងមីងក៏ដូចជាក្រុមគ្រួសារបងប្អូនទាំងអស់គ្នាឡើងបានឃើញស្នាមញញឹមរបស់គួយទាំងពីរហើយចុងក្រោយនេះពូនិងមីងសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកមេត្តាជួយសណ្ដោងយកដួងវិញ្ញាណខន្ធគួយទាំងពីរទៅកាន់សុគតិភពកុំបីខានឡើយនិងគោរពជូនពរដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសក្តីដែលបានចូលរួមរំលែកទុក្ខជាមួយគ្រួសាររបស់ខ្ញុំបាទប្រិមិត្តនេះគឺតកតើនឹងហេតុការករណីគ្រោះថ្នាក់ចរាចរណ៍ដែលប្តីប្រពន្ធមួយគូបាទទើបតែរៀបការបានមួយខែហើយមិនដឹងថាឡាននោះបាទគាត់បើកបោយ៉ាងម៉េចមកបុកពេញដំហឹងបណ្ដាលឲ្យឆ្លាប់ទាំងពីរនាក់បាទគួរឲ្យសង្វេគមែនតើអគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតឆ្នាំចាស់ប្រកាសបែកគ្នាឆ្លងឆ្នាំថ្មីត្រូវរើគ្នាវិញភិតិនិងគូស្នេហ៍ស្វិតលើដើមគណៈខាងស្រីសន្យាបែបនេះថាក្នុងអំឡុងខែធ្នូឆ្នាំ2022កន្លងទៅនេះអ្នកមេម៉ាយកូនមួយរូបស្រស់ឡុងម៉ានីនបានប្រកាសដំណឹងចែកផ្លូវគ្នាជាមួយតារាចម្រៀងថតសុភិតិយ៉ាងភ្ញាក់ផ្អើលហើយជួបឧបសគ្គមួយចំនួនដោយអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនយល់ឃើញថាពួកគេទាំងពីរនាក់មិនស័ក្តិសមនឹងគ្នានោះទេនៅពេលនោះអ្នកនាងឡុងម៉ានីនបានប្រកាសថាឡើងបានទៅពួកខ្ញុំទៀតហើយណានៅច្រានទៀតខ្យល់និយាយផុសសត្វតែពាកធ្ងន់ធ្ងន់ពេកសម្រាប់ខ្ញុំ
Khyom mon chang oy kot mien chmuoh mon lo, dau sa ta mien songsa doy khyom te. Teup samraich chet cha chanh mon chang oy pah pot kdai samai robas kot. Srolanh khom to su yup mok hai. Trai prakas bai phloe khnie knong chnam cha. Srap tae cho dot thngai ti 31 khai thnu, che thngai chlong chnam thmey phliem. Nak nieng Long Manin prakas trai reuk khnie veng. Chimuoy nang dara chomrieng Thol Sophiti tveu oy nak kontrol robas puok ke che chran. Ban samdaeng ka op o sa to. ខណៈអ្នកខ្លះជំរុញឲ្យពួកគេរៀបការឆាប់ឆាប់ផងដែរបង្ហោះសារភ្ជាប់ជាមួយនឹងរូបថតដ៏ផ្អែមល្ហែមជាមួយគ្នាអ្នកនាងឡុងម៉ានីនបានប្រកាសក្តីក្តាយនៃយុបថ្ងៃឆ្លងឆ្នាំថាឆ្នាំ2022ពួកយើងបានជួបបញ្ហាជាមួយគ្នាច្រើនណាស់ដែលធ្វើឲ្យយើងបែកគ្នាតែចុងក្រោយយើងពិតជាមិនអាចខ្វះគ្នាបានឡើយចាប់ពីថ្ងៃនេះតទៅមានរឿងអ្វីក៏ដោយក៏យើងមិនចោះចាញ់យើងនឹងតស៊ូទៅមុខជាមួយគ្នារហូត ក្រោយយកថ្ងៃទី1ខែមករាឆ្នាំ2023អ្នកមេម៉ាយកូនមួយរូបនេះបានបង្ហោះរូបថតដ៏ផ្អែមល្ហែមជាមួយគ្នាទៀតហើយសន្យាថាឆ្នាំ2023អូនសន្យាទោះជារត់ផ្លូវកិនដៃអូនក៏អូនមិនឡែងឲ្យបងទៅណាដែរបន្ថែមលើនេះអ្នកនាងឡុងម៉ានីនបានបញ្ជាក់ក្នុងខមមិនថាចាប់ពីថ្ងៃនឹងស្វិតឲ្យបានច្រើនមើលធុញហាប្រៃវេតអញ្ចឹង បាទប្រិមិត្តនេះគឺតកតងនឹងអ្នកនាងឡុងម៉ានីនបានប្រកាសបាទត្រូវរើគ្នាវិញហើយជាមួយតារាចម្រៀងសុភិតិបាទឃើញថាមិនអីជាតោះខុសនោះទេឲ្យតែស្រឡាញ់គ្នាបាទទោះមិនម៉ាយឬក៏យ៉ាងណាក៏មិនខ្វល់បាទសំខាន់គឺយល់ចិត្តរស់នៅជាមួយគ្នាបានអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទបាទខ្លីទឹកពីនេះ